ông quỳ cho ông chủ nhiệm đề bậc cao mình to các chấm đại ca này chỉ sam nà ca nâng sầm bắt đầu và bị đề ca chun từ cầm đầm nàng thạ pri nha đầm bay miền đông ca đông ca tăng thâm lúa đánh đào chiêm mình to chấm bùa xạ xây rụng đi sầm chơi mấy tớ miền bánh hạ bộ bài thiệt hay lưu thế nè bộ bài sẽ đạp bàn thế đạp bàn lộ thiền
บ่าอันนี้ได้ซาเมียนปรมินได้พดลังได้ฮัลโหล English channel can you hear the interpreter English channelឥឡូវនេះដោយសារមានបញ្ហាលាក់អួលបច្ចេកទេសប្រព័ន្ធសំឡេងដែលមិនអាចដំណើរការបកប្រែភាសាជាពិសេសគឺគ្មានការបកប្រែជាទៅជាភាសាអង់គ្លេសហើយអ្នកបច្ចេកទេសបានប្រមើមើលថាការចំណាយពេលវេលាអាច30ទៅ40នាទីឯណោះទើបអាចរៀបចំឲ្យមកប្រកបដោយភាពឡើងវិញដោយសារពេលវេលាក៏សំឡំមនឹងសម្រាប់អាហារថ្ងៃត្រង់ហើយដែរប្រសិនបើហេតុដូច្នេះអង្គជំរះសម្រាប់ប្រកាសសម្រាប់កិច្ចដំណើរការសម្ដែងការព្រឹកនេះត្រឹមនេះហើយសម្ដែងការលើកទៅបន្តធ្វើនៅរសៀលចាប់ពីម៉ោង 1:30 នាទីហើយមន្ត្រីរដ្ឋបាលតុលាការសម្រុបនឹងរួលផ្ដាល់កន្លែងសម្រាប់សម្រុំដល់សាក់សីហើយនឹងមេធាវីប្រឹក្សារបស់គាត់ផងនៅក្នុងឡុងពេលសម្រាប់ហើយនឹងឲ្យអញ្ជើញគាត់មកកាន់កន្លែងផ្ដោតតខៃកម្មនៅវេលាម៉ោង1:30នាទីរសៀលនេះហើយអនុរិយអឺឥឡូវនេះអាចធំជើងលោកត្រីចក្រមYes, thank you, President. There is a problem with the English translation in particular, and the President has been advised that it will take some time to fix it. Consequently, he has called an early lunch adjournment, and we will resume at 1:30. He has also directed the security guards he's made the usual order in relation to the accused.And for the witness. Thank you, President. I don't know whether what I'm saying now is going to be translated, but I would like to do the usual request for my client to go downstairs to the hall himself and follow the meeting of the day from the holding cell. And I will hand over the appropriate documents as soon as possible.Yes, but that wasn't translated. It was just my...បានត្រាប់ដំណើរសុំរបស់ជនរៀបចោតនួនជាដែលបានធ្វើឡើងតាមរយៈមេធាវីការពីក្តីបកគាត់ស្នើសុំទៅបន្តតាមដានកិច្ចដំណើរការសម្ដែងការពីចម្ងាយតាមប្រព័ន្ធថតទូសម្រាប់រយៈពេលពេញមួយរសៀលនេះដោយគាត់លះបង់សិទ្ធចូលរួមក្នុងកិច្ចផ្ទាល់ក្នុងកិច្ចដំណើរការសម្ដែងការនៅក្នុងបន្ទប់សម្ដែងការនេះដោយក្រុមមេធាវីការពីក្តីសន្យាថានឹងប្រគល់មកឲ្យអង្គជំរះនៅលិខិតលះបង់សិទ្ធចូលរួមសម្ដែងការដោយផ្ទាល់របស់ជនរៀបចោត
ហើយដូច្នេះអង្គជំរះសម្រាប់យល់ព្រមតាមដំណើរសុំរបស់ជនជាប់ចោតនួនជាដែលបានស្នើសុំតាមរយៈមេធាវីការពារក្តីបកគាត់ទៅបន្តតាមដានកិច្ចដំណើរការសម្ណការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រមបន្ទប់សម្ណការនេះតាមរយៈប្រព័ន្ធសតួសម្រាប់រយៈពេល២មួយរសៀលនេះដោយគាត់លះបង់សិទ្ធចូលរួមក្នុងកិច្ចដំណើរការសម្ណការដោយផ្ទាល់ក្នុងបន្ទប់សម្ណការនេះអង្គជំរះតម្រូវឲ្យក្រមមេធាវីការពារក្តីជនជាប់ចោតនួនជាប្រគល់
ជាច្បាស់ពីជនជាប់ចោតនួនជាហើយប្រកបឲ្យផ្នែកសតទោះជាប់ប្រព័ន្ធសតទោះសម្រាប់ជនជាប់ចោតរំនេះអាចបន្តតាមដានកិច្ចដំណើរការសម្ដនការពីចម្ងាយពីបន្ទុកឃុំខ្លួនស្ថិតនៅក្រោមបន្ទុកសម្ដនការនេះសម្រាប់រយៈពេលកិច្ចដំណើរការសម្ដនការរុស្ស៊ីនេះហើយអ្នកប្រកបឲ្យអនុរិយអំទីឃុំឃាំងនាំឲ្យជនជាប់ចោតនួនជានឹងខៀវសំផនទៅកាន់បន្ទុកឃុំខ្លួនខាងក្រោមដោយរុស្ស៊ីនេះទុកឲ្យលោកនួនជា នៅក្នុងបន្ទប់ដែលរៀបចំទុកជាស្រេចនៅឧបករណ៍សោទស្សសម្រាប់គាត់អាចចូលរួមនឹងតាមដានកិច្ចដំណើរការសម្ដនការពីចម្ងាយពីប្រព័ន្ធសោទស្សនឹងដែលឡែកឲ្យនាំលោកខៀវសំផនមកកាន់បន្ទប់សម្ដនការវិញនៅរុស្ស៊ីនេះឲ្យបានមុនម៉ោង 1:30 នាទីសម្រាប់ចុះសូមជើញក្រោកចុះ